ជំរាបសួរបងប្អូនកូនចៅទាំងអស់គ្នាហើយជាទីគោរពស្រឡាញ់មកជួបបងប្អូនកូនចៅទៀតហើយអូកូនពិសិដ្ឋជំរាបសួរចៅពិសិដ្ឋមកជួបបងប្អូនកូនចៅនឹងចែករំលែកនៅដំណើរជីវិតរបស់ខ្លួនក្នុងសង្គ្រាមណាកូនណោះដើម្បីឲ្យកូនហើយសម័យនឹកទៅដល់សម័យដូនតារបស់យើងតើវាលំបាកប៉ុណ្ណាអីតែមិញខ្ញុំនិយាយតែពីពឹកមិញហ៎ពឹកមិញសន្យាប្រាប់កូនថានិយាយពីរឿងក្របមីនបាទឥឡូវនិយាយក្របមីនវាខ្លីឆាប់អស់ពេកណាកូនណោះឥឡូវសូមលើកឡើងអំពីដំណើរជីវិតរបស់ខ្លួនដែលវាពាក់ព័ន្ធនឹងរឿងសង្គ្រាមហ្នឹងប្រាប់បងប្អូនកូនចៅតែក្នុងប្រទេសហ្នឹងឲ្យបានដឹងថាសង្គ្រាមហើយម្នាក់នៅក្នុងសង្គ្រាមហ្នឹងវាយ៉ាងម៉េចដែរតែខ្ញុំបានសន្យានិយាយតែត្រឹមអង្គភាពខ្លួនឯងទេអើយព្រោះយើងវាមិនអាចទៅដឹងយល់ទូទៅទេព្រោះវាមានសមត្ថភាពដឹងបានធម្មតានិយាយប្រាប់កូនតែហ្នឹងហើយដូច្នេះក្នុងការនិយាយប្រវត្តិពិតវាពិតជាប៉ះពាល់ខ្លាំងហាខ្លះមិនខានដូច្នេះខ្ញុំបាទកផលតោពិតជានិយាយដោយទទួលខុសត្រូវហើយនឹងក្នុងរង្វង់ដែលសកម្មភាពដែលខ្លួនឯងបានធ្វើទោះបីវាខុសហើយវាត្រូវយ៉ាងម៉េចប៉ុន្តែសកម្មភាពវាបានធ្វើរួចទៅហើយពាក់ព័ន្ធនឹងរឿងជាតិមាតុភូមិនេះដូច្នេះបើមានប៉ះពាល់សូមសម្ដេចទ្រង់ឯកឧត្តមលោកជំទាវហើយបងប្អូនកូនចៅគ្រប់និន្នាការនយោបាយមេត្តាអនុគ្រោះហើយព្រោះនិយាយតាមហេតុពិតដែលខ្លួនឯងឆ្លងកាត់មកព្រោះក្នុងប្រទេសយើងវាមានច្រើនភាគីណាកូនណាមានច្រើនភាគីដូច្នេះការសកម្មភាពធ្វើទៅវាទាស់ភាគីនេះវាទាស់ភាគីនោះអាហ្នឹងមិនដឹងយើងមិនដឹងធ្វើម៉េចណោះបើសកម្មភាពយើងវាអញ្ចឹងហើយបើដល់ពេលយើងអត់និយាយកូនយើងក៏អត់ដឹងដែរថាដំណើរចិត្តប្រយុទ្ធគ្នាច្បាំងគ្នាហ្នឹងវាហេតុអីខ្លះណោះដូច្នេះខ្ញុំបាទហ្នឹងសូមជម្រាបតាមដែលអ្វីខ្លួនធ្វើហ្នឹងទៅចែកជូនបងប្អូនកូនចៅចែកជូនជាងអេមចែកជូនកូនសែមនរងចែកជូនកូនមឿនហើយកូនសុភាស្ដាប់អញ្ចឹងទៅហើយនឹងបងប្អូនកូនចៅទាំងក្នុងនិងក្រៅប្រទេសឲ្យបានដឹងហើយពេលនេះខ្ញុំនិយាយខ្លីមួយនៅក្នុងសង្គ្រាមហើយទសវត្ស70ខ្ញុំលើកខ្លីបន្តិចសម្រាប់ឲ្យបងប្អូនកូនចៅដឹងអំពីបញ្ហាមីនសម័យនោះគឺអត់មានទេណាកូនណាអត់មានមីនទេពិសេសពួកខ្ញុំតែម្ដងគ្មានលទ្ធភាពយកមានមីនទៅប្រើទេហើយពួកយន្តយុទ្ធគេហៅថាយន្តយុទ្ធអ្នកដែលឆ្នៃប្រឌិតទប់ទល់នឹងក្រត់ក្រោះហ្នឹងណាទប់ទល់នឹងរត់ក្រោះព្រោះយើងអត់មានកំភ្លើងបេទេកងអនុសេនាតូចយើងមួយកងអនុសេនាតូចគឺស្មើនឹងមនុស្ស30នាក់ជាងណាកូនណា30នាក់ជាងចង្កាត់ក៏30គត់ចង្កាត់20ដោយសារតែយុទ្ធជនវារបួសស្លាប់រាល់ថ្ងៃដូច្នេះអង្គភាពមិនបានពេញយូរទេពេលខ្លះស្លាប់ច្រើននោះគឺអស់នៅសល់តិចតួចអញ្ចឹងដូចជាកងអនុសេនាតូចបងវឿនហើយតែ2ម៉ោងអស់យុទ្ធជនលីងនៅតែម្នាក់ឯងស្លាប់អស់ហ្នឹងអញ្ចឹងដូចថាយើងនិយាយអាពេញអង្គវា32យើងមានអាវុធ B40 ឬក៏ B41 ហ្នឹងតែមួយដើមទេកូនតែមួយដើមទេព្រោះមួយដើមហ្នឹងចុងកាលយើងវាយ4 5សមរភូមិទៅហើយក៏មានគ្រាប់តែ3គ្រាប់ហ្នឹងបាញ់អស់មួយគ្រាប់នៅសល់2បាញ់អស់2គឺអស់ហ่ะអត់មានគ្រាប់ថែមទៀតទេចុងកាលមួយខែក្រោយទៀតតែសមរភូមិនៅតែធ្វើតែបន្តអញ្ចឹងបានថាអីត្រូវមានការច្នៃប្រឌិតទៅហើយព្រោះយើងទប់ទល់នឹងរថក្រោះទោះបីអត់ក៏ភ្លើងបាញ់ក៏នៅតែទ្រាំនៅហ្នឹងដូច្នេះយន្តក្រោះអាចនិយាយប្រហាសម្រាប់យើងដូចខ្ញុំនិយាយមិញអញ្ចឹងចង្ការអស់លីងមកកងអនុសារតូចនៅសល់តែមេចង្ការស្លាប់មេអស់លីងនៅតែកូនល្ងួយអញ្ចឹងទៅប៉ុន្តែឆន្ទៈអត់ថយទេមិនស្រែកថាអត់អាវុធច្បាំងអត់ទេនៅតែរកវិធីច្បាំងតតែបាននៅរឿងមុនឆ្នាំ1991ដែលនិយាយប្រាប់កូនមកនេះឆ្នៃមីននឹងគ្រាប់បែកយន្តហោះរបស់លោកសេនាប្រមុខលន់នល់ឬគ្រាប់បែករបស់អាមេរិកកាំងជាងការលោកទម្លាក់មកវាអត់ភ្លុះអត់ថយជីវិតហើយដើម្បីដាប់យករំសេវខាងក្នុងយកមកឆ្នៃជាធ្វើជាមីនដោយធ្វើដែកសង្កសីហ្នឹងព្រោះគ្រាប់បែកនីមួយៗវាអាចបំផ្ទុះបានទៅលើឈ្នួនបំផ្ទុះរបស់វានៅខាងចុងហ្នឹងគាត់កាលណាវាធ្លាក់មកជួនកាលវាចំមែកឈើវាបោកគ្រាប់ហ្នឹងវាធ្លាក់មកទៅតឹងខ្លួនឬក៏ធ្លាក់មកប៉ះកតុយមុនគ្រាប់បែកនោះក៏អត់ភ្លុះដល់បើអត់ភ្លុះកម្លាំងមកដែលគិតដែលជំនាញវាមិនជំនាញមកទេបើសិនតែកងទ័ពដកចេញកងទ័ពទៅហ្នឹងហើយដើម្បីធ្វើចង្គ្រាមបានទប់ទល់នឹងរថក្រោះយើងទៅដាប់យករំសេវខាងក្នុងរបស់វាមកឆ្នៃធ្វើជាមីនហើយមីនហ្នឹងមិនមានគីបអីពីនាយមកទេគឺយើងប្រើក្បាលគ្រាប់របស់60មីលីម៉ែត្រមកគ្រាប់60មីលីម៉ែត្រវាងាយធ្វើជាង ក្រប60មីលីម៉ែត្ររបស់អាមេរិកកាំងដែលយើងដណ្ដើមបានខ្លះយើងដណ្ដើមបានគ្រាប់អត់មានក្នុងបាញ់ដល់អញ្ចឹងនោះយើងបានអាហ្នឹងយកមកឆ្នៃធ្វើជាមីនអុយអ្នកដែលគេប្រកែគេចេះដូចជាមិត្តបានហ្នឹងគាត់រៀនល្អិតទេស្មើកញ៉ែញ៉ែប៉ុន្តែហ៊ានណាកាប់គិប60ពងៀងបថៅព្រោះគិបគ្រាប់កភ្លើងក្បាលអាគាត់ណាមិនមែនថាហូតកន្លោះឲ្យអុកវាផ្ទុះវាអត់មានទេព្រោះនៅក្នុងក្បាលវាហ្នឹងវាមកជុលនៅផ្សេងមកជុលវាអត់នៅចំគិបទេនៅពេលដែលយើងទម្លាក់ទៅក្នុងកន្លងផ្ទុះផាំងបានអាភ្នែកត្រីភ្នែកគ្រាប់កង់យើងហៅគ្រាប់កង់វាទប់អាកន្លែងចូលទៅអាមជុលស្រួចចាក់ទៅចូលកັບបំទុះហ្នឹងវាទប់ទៅហ្នឹងរួចបើយើងឆ្នៃយកធ្វើមីនវាសន់តែយើងកាប់ឆ្កឹះភ្នែកត្រីហ្នឹងចេញមកអាមជុលហ្នឹងអាមជុលត្រូវមកស្វាមួយធាក់មជុលវាអត់នៅចំកន្លែងកាប់បំទុះទេវានៅផ្សេងបានមជុលហ្នឹងវារុញចេញមកតម្រង់ចំកັບចាំតែស្អីប៉ះចុងអានោះវាតក់តាមអសហ្នឹងមកវាផ្ទុះដូច្នេះដើម្បីឆ្នៃធ្វើមីនបានតើតែកាប់អាក្បាលគីបហ្នឹងកាប់ហើយខ្វេះយកអាគ្រាប់កង់ហ្នឹងចេញបានជាមជុលហ្នឹងវាដើរមកធម្មតាចូលក្នុងគីបបំផ្ទុះហើយអញ្ចឹងហើយបានតែគ្រាប់ទាំងអស់នោះពេលយើងដាក់ក្នុងកណ្ដុងវាផ្ទុះផាំងមកផាំងហ្នឹងគឺវាចេញហើយគេចេញគ្រាប់កង់ហ្នឹងធ្វើឲ្យមជុលរត់មករងចាំពេលគ្រាប់ហោះទៅប៉ះស្អីក៏ផ្ទុះទៅគ្រាប់ B40 ក៏ដូចគ្នាដូច្នេះយើងមិនមែនរឿងធម្មតាទេណាកូនច្បាំងទប់នឹងរថក្រោះគឺប្រើអស់លទ្ធភាពហើយរថក្រោះសម្រាប់យើងបានមកសបាយតែយើងស្លាប់10បន្ថែម10ស្លាប់20បន្ថែម20អញ្ចឹងហើយបានវាចង់សូនពូជខ្មែរអូននេះនិយាយពីសង្គ្រាមចាក់ស្ដែងថ្ងៃមួយកូនដឹងអត់គ្មានអាវុធគ្មានគ្រាប់មួយគ្រាប់ទេបេរថក្រោះ6គ្រឿងសគាតិចនឹកតែក្បាលនឹងបែកហើយចំពោះរថក្រោះច្បាក់វាសគារងចាំតែក្បាលនឹងច្បាក់រថក្រោះកាន់បំបែកនោះទេប៉ុន្តែជាសំណាងដែលយើងបានអាមីនឆ្នៃហ្នឹងទៅកប់នៅមុខលេនដ្ឋាននៅពេលដែលវាបំរុងមកជន់សម្រាប់យើងវាក៏ជន់ចំមីននោះទៅវាក៏ដាច់ច្បាក់ដាច់អីអាអ្នកនៅលើនោះក៏របួសស្លាប់ចឹងទៅអាអ្នកផ្សេងទៀតក៏វាអត់ខ្លាចវាខ្លាចអត់ហ៊ានមកព្រោះយើងមានគ្រាប់មកហើយមានគ្រាប់មានណាទៀតអត់មានហើយមកគ្រាប់ហ្នឹងណាពេលដែលដាក់ក្នុងសមរភូមិហ្នឹងណាវាអត់បានផ្ទុះអត់បានណាជន់ណាតែខ្វះខ្ញុំមកវិញស្ពីពីរហូតកូនណាស្ពីបំរត់ទៅមិនជន់ទេគឺយកស្ពីទៅសមរភូមិផ្សេងទៀតអត់ចោលទេមិនមែនសម្បូរហូហៀដូចសម័យក្រោយទេឧក្រណានេះរឿងដែលយើងធ្វើកន្លងមកហើយបញ្ជ្រាបទៅប្រាប់បងប្អូនកូនចៅនិងយុទ្ធជនយុទ្ធនារីទាំងអស់ឲ្យបានដឹងថាយើងជាកងទ័ពក្រីក្រកំប៉ុន្តែចិត្តរបស់យើងមិនមែនក្រទេហើយបើយើងឯកភាពគ្នាការពារប្រទេសណែវាប្រកាសណាអត់អាចណាធ្វើអីបានទេអញ្ចឹងហើយបានតែយើងសំខាន់រឿងការឯកភាពជាតិในក្នុងនេះជាសំខាន់រួមចំនឹងអាវុធគ្រាប់ដែលយើងមានរាល់ថ្ងៃទៀតវាអត់មានអីឲ្យញើតនឹងបច្ចាមិត្តនោះទេព្រោះយុទ្ធជនរបស់យើងដូនតារបស់យើងពីមុនមកធ្វើបានដូច្នេះកុំថាឡើយហើយខាងព្រៃក៏អត់មានខាងក្នុងក៏អត់មានដែរតែខាងក្នុងលោកមានក្របបែកអាមេរិកកូនក្របបែកអាប្រែកសាំងអាក្របបែកកសាំងហ្នឹងគាត់ធ្វើជាមីនគាត់ដាក់ក្នុងប្រអប់គាត់ហូតចម្លាស់ចេញទៅព្រោះគាត់មានខ្សែគាត់បន្លំជាមួយដូចស្លឹកឈើអញ្ចឹងពួកខ្ញុំស្លាប់ដោយសារតែអាមីនដែលគាត់ដាក់អញ្ចឹងឯងគាត់ប្រើក្របបែកណាកូនណាគាត់ក្របបែកវាមានកម្រិតវាផ្ទុះក្របបែកអាមេរិកកូនណាវាមានកម្រិតវានាទីវាផ្ទុះមានអា1 5វិនាទីមានអា1នាទីមានអា3នាទីហ្នឹងគេផលិតឡើងហ្នឹងដើម្បីចោលចិត្តចោលឆ្ងាយព្រោះបើគេយកមកធ្វើក្របនេះគេយកអាយឺតជាងគេអា5វិនាទីអីចឹងទៅរហូតដល់មានអា0នាទីចឹងទៅយើងជន់ទៅក៏ផ្ទុះស្លាប់ពួកខ្ញុំស្លាប់ហ្នឹងអាហ្នឹងហើយនឹង Claymore គេធ្វើសម្បត្តិត្រី Claymore វាប្រើចរន្តភ្លើងបងគេប្រើអាសម្បត្តិត្រីអញ្ចឹងទៅគេយកអាថ្មអីតេអូសេបាំងសែងគេហៅសេបាំងសែងហើយគេដាក់ម៉ាស់ភ្លើងដូចសម្បត្តិត្រីអញ្ចឹងហើយគេដាក់បកគោលកណ្ដាលដូចផ្ទះមន់អញ្ចឹងហើយគេចងខ្សែទៅនៅពេលដែលយើងដើរទៅផ្ទះអាខ្សែហ្នឹងវារបូតអាកន្លះនៅកណ្ដាលហ្នឹងអាស្អីដែលគេពុះហ្នឹងវាបត់មកគ្នាក៏វាផ្ទុះសម្រាប់យើងទៅឬក៏គេប្រើអាសម្រាប់ប្រកបតែមញ្ញតោសកតវាហាហើយវាមានកន្លះប្រឈរប៉ុន្តែឈរទៅទឹងអញ្ចឹងគាត់ប្រឈរអញ្ចឹងគេដាក់ឲ្យយើងជន់ហ្នឹងគេដកអាកន្លះប្រឈរអញ្ចឹងយើងដើរជន់បាច់ក៏ផ្ទុះដួងមកប៉ុន្តែអារបស់ហ្នឹងវាមិនមែនជាមីនទេតែទាហានលោកអ្នកមានហ្នឹងលោកប្រើអាហ្នឹងពួកខ្ញុំស្លាប់ច្រើនណាស់ បើសិនជារាប់នឹងប្រមាណ10000នាក់ទេណាយុទ្ធជនយើងពីដូនតាក្នុងសម័យ1975ណាកូនណោះនៃកងទ័ពទាំងអស់នឹងនៅពេលដែលទទួលភារកិច្ចមកការពារប្រទេសជាតិក្រោយថ្ងៃ17មេសា75ក្រោយថ្ងៃ17មេសា75ហ្នឹងណាកូនណាមិនមែនលំបាកមិនមែនលំបាកតែប្រជាជនទេកងទ័ពទាំងអស់ត្រូវអស់សិទ្ធអាលីងហ្មងកូនអស់សិទ្ធអាលីងពិសេសពួកខ្ញុំអ្នកជារាពិការអាណិតបងរងត្រូវគ្រាប់12ដាច់អានេះកូនដាច់អានេះស្មានតែគេយកទៅឲ្យគាត់រស់នៅមកកន្លែងជាអ្នកអីល្អជាយកទៅបាញ់ស្មោភ្នំប្រសិទ្ធណាកូនយកទៅបាញ់ស្មោភ្នំប្រសិទ្ធអ្នករបួសផ្សេងទៀតកាប់ដីធ្វើស្រែចប់ឲ្យតែលើកចប់លែងចង់រួចគេថាយើងខ្មាំងទៅទៀតកូនប្រុសកូនស្រីអាកូនអត់ធ្លាប់ជួបរឿងអស់នេះកូនអត់ដឹងទេអញ្ចឹងហើយបានសុំឲ្យកូនប្រយ័ត្នរបបមួយមួយដែលកូនអាចរស់នៅបាននាំគ្នាថែរក្សាដុសខាត់នេះហើយជាការផ្សងព្រេងមួយណាប៉ុន្តែគ្រាន់តែថាយើងកាលនោះនរណាហ៊ានថយគឺស្លាប់ទៅភាគីមួយទៀតអូអានេះយួនទេអូអានេះចិនទេអានេះអាមេរិកកាំងទេដូច្នេះវាអត់មានជំរឿសទេវិធីបោះទេគេធ្វើឲ្យខ្មែរស្លាប់គ្នាបានគឺគេធ្វើល្អរបស់គេណាអាខាងនោះយួនទេអាខាងនោះចិនទេដូច្នេះអាមកខាងធ្វើបាបវិញនៅទុកចិត្តតែងាប់ហ្នឹងហើយបើនៅធ្វើម៉េចនៅពេលបញ្ជូនទៅដល់សមុទ្រយំកូនណាយំអត់ដែរឃើញសមុទ្របបងដល់ប្រែស្រែអំបិលប្រែស្រែអំបិលម្ដុំបឹងព្រាវឡើងកាណូតទៅហ្នឹងយើងក្នុងគិតក្នុងចាអូសមុទ្រហើយសមុទ្រប៉ុណ្ណឹងមានខ្លាចអីទូជាងទន្លេសាបទៀតផងដល់ឆេតកាណូតចេញផុតចំអើតអាភូមិចំអើតហ្នឹងអាមាត់សមុទ្រមើលទៅមុខម៉ែឲ្យអត់ឃើញមេឃអត់ឃើញក្រោយអូអរគុណបងអរគុណបាទអរគុណបងអរគុណបងក៏ឲ្យដូងឲ្យបងអែមអរគុណបងអរគុណទៅវិញអស់ហើយបងវាមកធ្វើសាញៀនបានអូបាទកូនអើយពុលហ្មងកូនស្អីពីស្អីចងាប់ចងល់ដីគោកអត់ពុលទៅពុលកម៉ាកប៉ាល់អាសមុទ្រហ្នឹងហើយយើងមកដល់សមុទ្រអត់មានស្អីទេណាកូនមានតែពោះហើយទឹកទេហើយមកការពារជាតិអត់មានស្អីទេក៏ចាប់ផ្ដើមធ្វើស្រែធ្វើភ្លឺស៊ីខ្លួនឯងនឹងមកដែលណាគេទៅខ្វល់យើងទេប៉ុន្តែយើងនោះនៅតែបដូរស្លាប់នឹងជាតិមាតុភូមិអញ្ចឹងទាំងអស់គ្នាអត់មានណាត្រាក់ត្រាទេមានមួយកូនមានមួយហើយម្នាក់ហ្នឹងនៅស្រុកកងវិស័យខេត្តកំពង់ស្ពឺគាត់ប្រឆាំងកងពិសេសហើយបរិសរាធំមុននឹងគេចាប់យកតាណាទៅថ្ងៃនោះវាអញ្ចេះទេបើគាត់ប្រឆាំងហើយគាត់មិនបាញ់ប្រហារមកលើវិញប្រហែលជាមិនមានទោសមានពៃវោពាន់មានអាក្រក់ទេទាំងអស់គ្នានោះគឺបដូរស្លាប់បដូររស់គ្នាក្នុងសង្គ្រាមប៉ុន្តែខ្ញុំក៏មិនដឹងអីគាត់ប្រឆាំងរឿងនេះដែរគាត់នឹងឈ្មោះវណ្ណានៅក្នុងខេត្តកំពង់ស្ពឺស្រុកកងពិសីមិនដឹងភូមិអីទេគាត់ប្រឆាំងគាត់រត់ចូលទៅសៀមមានអាវុធអាការនោះមួយដើមពីល្ងាចនោះគេបានឃើញគាត់ចៅទូកមកតាមព្រែកដែលចេញពីដងទងមកកោះយ៉ហ្នឹងពីដើមវាអត់មានផ្លូវឆ្លងទៅកោះទេហើយព្រែកនោះសុទ្ធតែព្រៃកោងកាងមើលកោះមិនឃើញទេតែឥឡូវវាទៅជាទឹកទាំងអស់ហើយអូប៉កែកាប់មែនកាប់តណាលីងទៅមកណាខ្ញុំទៅឃើញភ្ញាក់ផ្អើលណាលោកស្អាតអត់មានស្អីទេសុទ្ធតែផ្ទះហ្មងធ្វើម៉េចបើពលរដ្ឋរបស់យើងលោកកើនកំណើនដល់កើនកំណើននៅខ្ទេចកាប់ខ្ទេចហ្មងទៅមើលឃើញអត់ថាអីប៉កែកាប់អស់លីងហ៎ទៅឆ្នាំ24ហ្នឹងទៅមួយចូលទៅពីកាប់អស់លីងគាត់ចែវទូកតាមហ្នឹងទៅដល់គាត់ទៅដល់ប្រឡោះកោះយ៉ដែលឆ្លងទៅប្រឡោះកោះយ៉កោះនូណាកូនណាអាកន្លែងកោះនូនិងកោះយ៉ហ្នឹងវាអត់តជាប់គ្នាឡើយទេអាខាងក្រោមបាតថ្មយើងមើលមិនឃើញប៉ុន្តែដល់លោកធ្វើផុតអាលោកមកឃើញថ្មខ្មៅប៉ុណ្ណានេះយើងខ្លាចតែចែវទូកចេញប្រឡោះដូចនេះអ្នកដាំបាយគាត់ឃើញអ្នកណាចែវទូកទៅណាមកលុបហ្នឹងចែវទូកទៅណាគាត់បាញ់មកត្រូវបងជឿនចំកំបេះគូតកូនអូសណាងបងជឿនបាញ់ប៉ាំងធ្លាយកំបេះគូតប្លុចអត់ណាទៅតាមឲ្យគាត់ទេឥឡូវខ្វល់របួសម្នាក់ដែលគាត់បាញ់មកនោះគាត់ទៅបាត់ទៅតែទូគាត់ទៅទូអាលោកព្យុះក្នុងសមុទ្រវាកើតឯងភ្លាមយើងអត់ដឹងទេគាត់ទៅបាត់ហើយឥឡូវខ្វល់ខ្វាយរបួសនេះអូយមានថ្នាំមានតកៅណាលោកមកទៅរបួសអញ្ចឹងគាត់វាចេះអត់ចំឆ្អឹងដែរកូនគាត់ខ្ចក់ជើងជាវិញខ្ចក់ជើងបងជឿនខូចមនុស្សមួយទៅទេពេលឡើងឃើញគាត់កប់ផុកអាលោកវាយបោកមកវិញត្រឡប់ចូលក្នុងផុកអាចេញពីកោះនូទៅកោះចាំយាមទល់ថៃហ្នឹងកប់ផុកហ្នឹង គាត់ងើបពីពុកគាត់វាដូចក្តាមហ្នឹងគាត់អស់កម្លាំងគាត់គាត់អស់កម្លាំងគាត់ក៏មកហ្នឹងរកណាធំគេដឹងក៏គេយកគាត់ទៅប៉ុន្តែយកមកដាក់គាត់នៅកន្លែងអាកំភ្លើង DK 76យើងមានម្ដើមបងអា DK 76មួយអាហ្នឹងបាញ់បាន14គីឡូ800ម៉ែត្រហើយកំភ្លើងនឹងយកទៅណាបានទេកំភ្លើងហ្នឹងអាគេតទេតែអញ្ចឹងជាកំភ្លើងរបស់អាមេរិកបានផលិតនៅឆ្នាំ1946ហើយសម្រាប់តាំងលើនាវាបណ្ណានោះមិនដឹងធ្វើម៉េចមិនដឹងម៉េចបានមកតាំងលើអាហ្នឹងហើយជើងដេកដែកសុតតែមកក៏យកទៅណារួចទេ20នាក់ក៏យកអត់រួចដែរកំភ្លើងហ្នឹងនោះដែកទាំងដុំហ្មងជើងមិនចាក់បេតុងចំយកគាត់មកដាក់នៅហ្នឹងសម្រាប់មកយប់ដល់តែឡើងពិសេសអ្នកណាធំគេយកទៅខ្ញុំមិនដឹងធ្វើអីនឹងមានមួយនឹងឯងមានមួយណាដែលគាត់ហើយឆ្លោះគ្នាជាមួយនឹងមេរបស់គាត់នៅឯស្មាច់ងាមកូននៅកោះកុងស្គាល់ហើយឆ្លោះគ្នាពីនោះរត់មកកោះយកអើយជំរាបសួរអេបងអូននៅប្រទេសបារាំងហើយនិយាយប្រវត្តិប្រាប់កូនចៅរបស់យើងបងអូនអើយដើម្បីឲ្យលោកយល់ពីដំណើរជីវិតរបស់អេសម័យបងឯងនិងសម័យខ្ញុំពីមុនមកហើយអត់យោងទៅបំរើនយោបាយអីទេគាត់តែប្រាប់កូនឲ្យចេះពិចារណានៃមុនរឿងពីមុនដែលដូនតាឆ្លងកាត់មកនេះនៅក្នុងវិស័យការពារជាតិទោះបីលំបាកប៉ុណ្ណឹងហើយដូចខ្ញុំនិយាយមានតែម្នាក់ទេមិនដឹងលោកកើតអីលោកបានជាលោកប្រតិកម្មហើយរត់ទៅចូលសៀមតែគាត់ទៅវាមិនរួចដោយសារតែព្យុះរលកណោះមកទៅអត់រួចការតទល់ជាមួយសៀមយើងតែក្រទៅទៀតហើយសៀមមានយន្តហោះសៀមមាននាវាចំបាំងនាវាចម្បាំងយើងអត់មានទេព្រោះយើងថាអូអាអីអា PTS អាម៉ារីនអាឆ្ដោអីហ្នឹងឬថាវាអត់មានទេនៅក្នុងដែនសមុទ្ររបស់ខ្មែរគឺមានតែ PCS 2គ្រឿងហើយ PCS 2គ្រឿងជាកប៉ាល់គយណាអូណាកប៉ាល់គយហ្នឹងដូចថាយើងនៅទន្លេនោះគេមានអាស្អីគេសម្រាប់ដេញចាប់មងចាប់អីគេហៅអាប៉េះអីពីមុនមកនោះហើយក្នុងសមុទ្រយើងមាន PCS ហ្នឹងហើយ PCS ពួកខ្ញុំអត់មានទេបានតែឃើញគេមកលេងម្ដងហ្នឹងហើយលើ PCS ហ្នឹងយើងមើលទៅមាន DK 7មួយដើមបាញ់បាន4គីឡូណាហើយអា 12.8 របស់អាមេរិកកាំងហ្នឹង2កណ្ដុងប៉ុណ្ណឹងមកចំពោះសៀមវិញខ្ញុំនិយាយតែលេខ7ទេអានេះវាលេខ7របស់សៀមហ្នឹងវាមកដូចអាទេសភ្លើងអញ្ចឹងកូនមកដល់ចិត្តយើងក៏វាផ្ដាច់មួយកណាត់ទៅជា3 4កណាត់3 4កណាត់សុទ្ធតែមានអាវុធលើរបស់វាបងវាប្រហារមកលើយើងអត់មានលទ្ធភាពទប់ទល់វាទេបើអាលេខ3វិញអានោះបាញ់លុកកាភ្លើងនៅលើរបស់វាសុទ្ធតែកាភ្លើងអាបាញ់យន្តហោះយកបាញ់យើងអាបាញ់យន្តហោះយើងគ្មានសមត្ថភាពទៅទប់ទល់នឹងសៀមទេបើយើងនិយាយពេលនោះតែយើងថយទេអត់ថយទេមិនអាចទៅទប់អ្នកឯងនៅចុងកោះកោតនៅមុខកោះឆ្លាមកោះគួស្រូវលំហឆ្ងាយតែបើចូលចិត្តគឺក៏ដាក់ហើយគាត់បើកការឆ្លៀនពៀនរបស់យើងជាទ្រង់ទ្រីធំគឺចូលមកប្លន់យកត្រីកូនដឹងអត់កប៉ាល់គាត់ហៅអាហរិនបប៉ុណ្ណាណីឲ្យលាត5 6គីឡូអញ្ចឹងទៅអាកប៉ាល់មួយខាងចាប់មកមួយខាងអាមួយខាងចាប់មកមួយខាង5 6គីឡូគាត់បអូសយកត្រីយើងយកត្រីយកស្អីយើងតាមចាត់មកថ្ងៃខ្លះគាត់ណា400គ្រឿងចូលមកខាប់ទឹកខាប់ដីក្នុងសមុទ្រហ្នឹងតែម្ដងគាត់មកអូសយកត្រីហ៊ានទៅចិត្តគាត់បាញ់នាវាចម្បាំងគាត់ការពារអាកន្លែងអូសហ្នឹងមកយើងវាអង្គុយមើលនៅពេលដែលគាត់ចូលជ្រៅពេលយប់គាត់រកទាំងយប់ទាំងថ្ងៃពេលយប់យើងទៅលួចចាប់បាញ់ចាប់យកអាពួកអញ្ចឹងហើយគាត់ខឹងគាត់ហើយយើងទៅការពារប្រយោជន៍យើងណាការពារប្រយោជន៍យើងសោះការពារអធិបតេយ្យរបស់យើងគាត់ខឹងយើងគាត់លេងដាក់យើងប្រោយចូលមកបាញ់ទល់មុខអាព្រែកពីមតសោបាក់ខ្លងចូលមកទីក្រុងខេមរៈភូមិន្ទចូលមកមុខហ្នឹងណាបាញ់បហាយើងចាំងប្រហឿនយើងមិននឹងមានអីទប់គាត់ប៉ុន្តែបើមិនទាន់ដាច់ក្បាលទេអត់ព្រមចាញ់ឯងទេយើងបានបើកការបាញ់បហាចូលទៅក្នុងទឹកដីរបស់គាត់តែម្ដងព្រោះយើងបាញ់ជាមួយគាត់អត់ឈ្នះក្នុងទឹកអាអេសចង់អងអីទម្លាក់គ្រាប់បាច់ខ្ទេចខ្ស៊ីលើកោះយ៉ហ្នឹងមកចទឹកបាញ់កភ្លើង20លីគាត់ដាក់កន្លែងចាំយាមហ្នឹងអាហ្នឹងនិយាយប្រាប់កូនចៅអាចរិតរបស់សៀមហ្នឹងមិនមែនទឹកឥឡូវទេអ្នករបួសស្លាប់បន្តគ្នាប៉ុន្តែអត់ដែរឃើញមកវិញកូនមិនដឹងទៅបណ្ណាទេអ្នករបួសបញ្ជូនមកពេញមកឆឹងមិនដែលឃើញត្រឡប់ទៅវិញទេហើយខ្ញុំជឿថាស្លាប់អស់ហើយកំពុងតែកងទ័ព អាមកភូមិមកស្រុកមកអីហ្នឹងកម្របានឃើញទៅវិញគឺគេស្លាប់ចោលនៅក្នុងសង្គមយើងវាបែបនេះនឹងជំរាបកូនមិនមែនចេះតែនិយាយចេះតែប្រឌិតទេតែបានមកលេងផ្ទះហើយបាត់ហើយបាត់ហើយអត់ឲ្យរស់ត្រឡប់ទៅផ្ទះទៅសំបែងវិញទេគឺសម្រាប់តបចោលដល់អាខាងក្រោយហ្នឹងហ្នឹងក្នុងរបបនោះគឺពិបាកអញ្ចឹងណាកូនគឺពិបាកអញ្ចឹងអត់មានសិទ្ធិទៅសួរដំណឹងម៉ែខ្ញុំមកផ្ញើសម្បត្តិអត់មានទេមានមកលេងផ្ទះគឺងាប់ហើយអាញាធរសម្រាប់ចោលតែម្ដងនេះខ្ញុំប្រាប់កូនឲ្យដឹងថាផលពិបាកបើខ្លាំងណាស់ប៉ុន្តែយុទ្ធជនដូនតារបស់កូនណាបើនៅមានដង្ហើមណាគឺអត់បោះបង់ជាតិទឹកដីនឹងចោលទេហើយម្នាក់ម្នាក់អត់មានអាណាមួយមានកណិតចង់ទៅលក់អធិបតេយ្យលក់បូរណភាពដែនដីដើម្បីផលប្រយោជន៍វាអត់មានទេសៀមមុននឹងគាត់វាយប្រហារមកលើយើងគាត់មានសំណោកព្រោះអាសម្បត្តិធនធានរបស់ជាតិយើងមហាសាលដែលដូនតាយើងរក្សាមកហើយយើងជាអ្នកម្ចាស់ប្រទេសហ្នឹងអូមិនដឹងបានការស្អីទេអាខ្សាច់អាថ្មអីនេះព្រោះយើងមានអីឆ្នៃវិញទៅយកខ្សាច់ទៅមកធ្វើអីយកថ្មទៅមកធ្វើអីហើយមើលសមុទ្រដូចបាយពុះត្រីត្រីមើលឡើងខ្មៅសមុទ្រខ្មែរព្រោះជាសមុទ្រមួយវាស្ងប់បាទលោកវាមិនទៅបោកចាត់ខ្ចាយដោយសារតែវាបាំងកោះនានាអញ្ចឹងវាមិនចំលំហហើយធំធំអាកន្លែងលំហធំធំហួសកោះស្ដាច់អីហួសកោះស្ដាច់អីគេហៅអវសែននោះហើយនឹងអា5ធៀងនោះមានចន្លោះតែពីរហ្នឹងដែលអាលោកធំមកដូចនេះអាពុកក្តីទេវាមិនចាំអាលោកធំត្រីវាចូលចិត្តមកនៅក្នុងសមុទ្រខ្មែរដូចនេះវាឃើញអាសម្បត្តិមច្ឆាជាតិនោះវាយកទៅវាមិនសុំទៅស៊ីស្រុកវិញណាទៅជាត្រីខទៅអីទៅបញ្ជូនទៅសហរដ្ឋអាមេរិកទៅប្រទេសនានានោះលក់បានលុយចំណេញសេដ្ឋកិច្ចរបស់វាដូច្នេះវាទិញបើយើងក្បាត់អធិបតេយ្យក្បាត់ជាតិយើងរស់នៅទៅវិញជាស្ថិបើរកស៊ីបាន10លានមួយថ្ងៃវាឲ្យយើង2 3លានអាហ្នឹងវាមានកណិតក្បត់ជាតិប៉ុន្តែយើងអត់ទេស្អីក៏អត់ឲ្យដែរមកអាពោះនឹងទឹកអាឆ្អឹងចនីល្វៀមហ្នឹងហើយអាខាងក្នុងនេះណាធានតែរបួសស្លាប់ទៅបាត់ជ្រុងអូហ៊ានតែរបួសទៅបាត់ជ្រុងទៅបាត់ជ្រុងតែយើងអត់មានបាក់មកទេនៅតែការពារផលប្រយោជន៍ជាតិយើងជានេះយើងបង្ខំបីចូលក្នុងស្រុកគាត់យើងអត់ចង់ឈ្លានពានគាត់ទេយើងចង់តែការពារអធិបតេយ្យរបស់យើងតែយើងវាអត់លទ្ធភាពអាវុធយុទ្ធភ័ណ្ឌរបស់គាត់យើងអត់ទៅធ្វើអីឈ្នះខ្ញុំបាញ់20លីមួយថ្ងៃត្រង់អត់មានប៉ះកន្ទុយយន្តហោះគាត់ផងនោះយ៉ាងគាត់និយាយប្រហារយើងតាមដូចនេះដើម្បីការពារអធិបតេយ្យបខំឲ្យគេដកចេញពីទឹកដីរបស់យើងបខំកុំឲ្យគេឈ្លានពានយើងបានបន្តទៀតតន់តែសម្រាប់ចិត្តវាយចូលដីគោកវាទោះជាក្រយ៉ាងណាយើងដើរអង្គោកហ្នឹងទៅអានេះហេតុដែលវាយចូលក្នុងខ្លងហាត់ភូមិខ្លងហាត់ហើយស្រុកខ្លងយ៉ៃខេត្តស្រាតនេះជំរាបកូនព្រោះមិនមែនទៅតែគាត់លពលឥឡូវទេតាំងពីដើមមក1978ប្រាប់តែលឺថាយន្តបានវាយចូលមកស្រុកខ្មែរហើយឲ្យទៅជួយទប់យើងទៅមិនស្ងប់ជាមួយសៀមស្ងប់មួយសៀមហ្នឹងស្ដាច់ហ្នឹងមកតាក់តងចថាឈប់វាយរំលំឈប់ប្លន់អីខ្មែរទៀតហើយកុំឲ្យចរចាបង្កើតសន្តិភាពដូច្នេះពេលនោះយើងគិតថាមានពេលត្រាក់ត្រានអីតែតាំងកើតមកឈុលអាបញ្ជូនទៅខាងកើតនឹងបញ្ជូនទៅយូរហើយតាំងពី77ព្រោះមានកងរបស់កងពលលេខ1មានមកកងរតនាធំបែរំលែកទៅខាងទប់ទល់ខាងកើតនឹងដូចថា2 3ខែសុំកម្លាំងថែម2 3ខែសុំកម្លាំងថែមវាស្ទើរតែអស់ហើយហើយនៅទុំសៀមមានតែ4កងប្រាណាតូចទេមានតែ4កងប្រាណាតូចទេកូនគិតមើលហើយកូនពិចារណាទៅតើយុទ្ធជនដែលទប់ទៅនឹងខាងកើតខាងលិចហ្នឹងមានប្រមាណអ្នកមាន4កងប្រាណាតូចហ្នឹងមកខាងទៅទប់ខាងកើតមកខាងមកទប់ខាងលិចសរុបមកណោះអូនណោះ4កងប្រាណាតូចមកកងប្រាណាតូចវាមាន300នាក់3 4ដល់12 1200នាក់ហើយទាំងអង្គវា3កងប្រាណាធំ1200 3ដងកូនណោះ1200 3ដង2 3000 3600នាក់3600នាក់ទប់ទល់ខាងកើតផងទប់ទល់ខាងលិចផងខាងកើតងាប់រាល់ថ្ងៃសុំមកពី4កងណានតូចពីបំផុតនៅលើកោះយ៉នៅសល់6នាក់អស់11នាក់ណាកូនណាអាទប់ទល់កន្លែងសំខាន់ហ្នឹងនៅសល់11នាក់អស់យុទ្ធជននេះក្លាប់អស់ក្លាប់បងថ្ងៃប៉ុន្តែអ្នកនៅរស់បើអត់ដាច់ក្បាលគឺអត់ទេនៅតែស៊ូអញ្ចឹងវេលាមួយគឺដកប្រហើយហើយមកទប់ខាងកើតចុង78ចិត្តចូល79គឺដកប្រហើយមកខ្ញុំមកដែរហើយ មកដល់តែអំបិលយប់ទៅហើយអាបងព្រាវពីដើមចំណតទូកទៅហ្នឹងឃើញមនុស្សហែហូឡានអាឡានទេអំទេឡានអីពលរដ្ឋក៏គុកក៏ដីរត់ឆ្លងអានេះបែកតែអំបិលមកជីខមកអីនេះអុយអត់ដឹងគេរត់ទេទេអត់ហ៊ានសួរទេណាមកឃ្លានផងអូអីតន់ហូបបានផងដល់គេទៅឈូឆឈូឆវាយប់ទៅចូលសួរគេកងឡានមួយគេទៅធ្វើបុណ្យណាទៅច្រើនម្ល៉េះអត់ដឹងអូនអត់ដែលដឹងអត់ដែលឃើញមនុស្សស្រីអ្វីផងនៅតែទប់ទល់គេនឹងអត់ដឹងស្រុកផ្ទះខាងក្រោយមិនទេតែគេថាអើយយួនវាយចូលគិតដល់ក្រុងកពតអីហ្នឹងអាចច្រាប់អស់ហើយចុងរត់ទៅនឹកអឺដល់ហើយយើងគេយកអស់ទៅទៀតហើយដល់ព្រឹកឡើងនេះនៅឯអង្គមិនដឹងទីយើងក៏អត់ដឹងភូមិសាស្ត្រទៅខាងណាខាងណីរងចាំស្ដាប់ចាក់តងគ្នាទៅទប់ខាងណាទៅខាងណានៅមួយអាទិត្យនៅជីខនៅសាលាឃុំជីខខលើអាផ្លូវតកងឆានៅហ្នឹងបានឃើញគេឃើញឯងម្នាក់រត់មកតាំងតង់អីវិទ្យុជាតិទៅជួយមកនៅឯអ៊ូចឹងទៅបានឃើញមនុស្សស្រីមនុស្សច្រើននៅពេលហ្នឹងហើយតែយើងអត់បានទៅសួររឿងរ៉ាវអីអូយស្រុកស្រែអំបិលបងអូនស្រុកស្រែអំបិលអើយបើស្រែអំបិលត្បងនៅអ៊ីត្រើយកោះកពតណោះនៅទីកោះកពតអាហ្នឹងកងនារីគេធ្វើស្រែអំបិលនៅនោះអាហ្នឹងបានដឹងនៅពេលដែលវាជុំញ៉ែអ៊ូអែរត់ហ្នឹងទេបងកាលនៅក្នុងយើងនៅណោះមានណាទៅចិត្តអូនអើយអត់ដែលឃើញមនុស្សស្រីយ៉ាងម៉េចទេឃើញមនុស្សស្រីខ្លាចអត់ដែលឃើញយូរពេកថ្ងៃនោះគូចេញមកចែកគ្នាជាពីរផ្នែកមួយផ្នែកទៅទប់ខាងវាលរិញមិនតាន់ដល់វាលរិញទេមួយផ្នែកទៅជួយទប់ខាងអូចំណាអូយឲ្យផ្លូវចេញពីតុកទឹកឈូមកនោះហើយពួកនៅកំពង់សោមវានៅកំពង់សោមហើយខ្ញុំនេះអមកទប់ខាងមកលើនេះកំពង់ស្ពឺនេះមកជួបពលរដ្ឋ20គ្រួសារលូសូផងកំភ្លើងខ្ញុំនិយាយម្ដងហ្នឹងនៅជួយាយម៉ៅក្រុមជួយាយម៉ៅហ្នឹងវាមានខាងកន្លែងគេត្រាស់ទេធ្វើផ្លូវលបឿនលឿនរាល់ថ្ងៃហ្នឹងផ្លូវលបឿនលឿនរាល់ថ្ងៃហ្នឹងគេគ្រូការបោះចិនតាំងពីជំនាន់ហ្នឹងណាកូនណាហើយកម្លាំងកម្មករខ្មែរហ្នឹងមកត្រាស់ទេព្រោះកាលហ្នឹងវាមិនមានគ្រឿងចាក់អីធំដុំទេមានតែអាអីរុញមួយហ្នឹងគេរុញតម្រង់រហូតណាកូនចេញពីជ្រោះយាយម៉ៅហ្នឹងគេរុញឥឡូវគេធ្វើតាមផ្លូវដដែលដែលគេរុញមកហើយអើយលោកធ្វើបាញ់កំភ្លើងផងក្រុមចុះទៅមើលពលរដ្ឋទៅសួរអាពួកអ្នកនាំពលរដ្ឋហ្នឹងគេថាធ្វើម៉េចបានដេញពលរដ្ឋទៅណាបាក់ទេបាក់អីរួចកូនអញអញ្ញាគេថាអាហ្នឹងពួកពលរដ្ឋហ្នឹងទៅពួកពលរដ្ឋក្បត់សួរថាទេពលរដ្ឋកូនអញអញ្ញាគាត់ក្បត់អីគាត់មិនទាន់ដឹងអីផងចោតខ្ញុំនេះថាចង់ប្រឆាំងអង្គការអីតែអញ្ចឹងទៅកូនឯងមើលសួរហេតុរផលទៅប្រឆាំងអង្គការទុកជីវិតមនុស្សអត់ខ្មៅឲ្យសាច់ដេរឆានផងក្នុងរបបហ្នឹងណាទេអាណាខុសអាណាត្រូវមិនដឹងទេអានេះខ្ញុំនិយាយតាមហេតុដូច្នេះសូមកូនចៅប្រុសស្រីអ្នកខ្លះអូយថ្ងៃវេទនាជាងរបបខ្មែរក្រហមខ្លាំងណាស់អើយសួរបងធឿងបងធឿងសួរបងធឿងដឹងហើយបងធឿងមានបច្ចតានជាខ្មែរក្រហមដូចតែគ្នាហ្នឹងព្រោះកាលនោះមានអាណាទៅប៉កែអូយតែគេឲ្យតលេចតកើតដែរណាមិនទៅវាមិនស្លាប់រួចគេថាអាខ្មែរក្រហមខ្មែរខៀវអីវាចឹងណាកូនណានៅពេលដែលធ្លាក់ក្នុងអំណាចទៅបានដៃគេគឺវាបែបនេះឯងវាអត់មានសម្រេចជោគវាសនាអីបានទេកូនកុំច្រឡំរឿងធ្លាក់ទៅក្នុងស្នាដៃគុំនេះហើយនោះដូច្នេះរក្សាអ្វីដែលវានៅអាចមានដង្ហើមដកឲ្យវានៅនឹងកុំចេះតាច្រឡោតចូលធ្លាក់ដោយបងអូនធឿងនៅបងធឿងនៅបារាំងអូនធឿងនៅបារាំងដូច្នេះមិនអាចថានិយាយអូអញធ្វើចេះអញធ្វើចោលអត់បានទេដូច្នេះកូនប្រុសកូនស្រីត្រូវចងចាំថ្ងៃនោះណាអាបិចច្រើនក្នុងកប៉ៅមិនដឹងទីអាចេះអាសប៉ុណ្ណាទេអានោះបិចស្បើស្ទុះមកបាញ់ខ្ញុំតែម្ដងប៉ុន្តែសរសើរយុទ្ធមិត្តដែលនៅឆ្ងាយហើយព្រោះរបៀបដែលខ្ញុំធ្វើសង្គ្រាមអត់ដូចទេបើសិនជាយើងទៅនិយាយជាមួយនឹងគេ2នាក់5 6នាក់លាក់ខ្លួនឯឆ្ងាយឯនេះកំភ្លើងគឺតម្រង់ពីចម្ងាយអត់ឲ្យគេដឹងទេចរចាចេះចរចាទៅប៉ុន្តែអ្នកខ្លួននៅឆ្ងាយនោះគឺតម្រង់អាវុធទៀតនិចហើយសិតតែដៃឆើតភ្នែកច្រមុះអត់មានឲ្យអ្នកឯងមកសម្រាប់អត់មានឲ្យអ្នកឯងមកចាប់អ្នកចរចានោះបានទេនេះខ្ញុំនិយាយពីរបៀបបើសិនណាបើធ្វើប្រហែលងាប់អស់ហើយខ្ញុំនិយាយបញ្ញាក់ដរំតិចចុះ ថ្ងៃនោះគ្រាន់តែលើកកំភ្លើងភ្យងខ្ញុំភ្លាមដួលស្មោលបាត់ហើយបាញ់ប្រឡោះក្បាលខ្ញុំគ្រាប់រត់ប្រហែលជាមួយចង្អាមពីក្បាលខ្ញុំដែលយុទ្ធមិត្តបាញ់ពីក្រោយមកនេះជាវិធីដែលយើងទៅការពារគ្នាក្នុងពេលមានអាថន្នមិនមែនទៅជុំគ្នាអូនបងអីឬគេធ្វើបាបយើងងាប់អស់លីងឬគេចង់អស់លីងតែពួកខ្ញុំអត់បានទេអត់មានចង់អីស្រួលបានទេនេះរឿងដែលយើងជួបហេតុដែលយើងមិនបានដឹងថាខាងក្រោយនេះសម្រាប់ពលរដ្ឋហ្នឹងវាចោតអញ្ចឹងអាយ៉ងយួនអាតាសេបេអាអ៊ីអាអញ្ចឹងហើយពលរដ្ឋលោកដឹងអីលោកថ្ងៃនោះនាំពលរដ្ឋមកមិនដឹងយកទៅដាក់តាណាចុះពួកគេចវាយខេតគេចាត់ទុកពលរដ្ឋនោះជាខ្មាំងជាទៅវត្តហើយព្រោះគ្នា3កូនទៅតឹងផងអីផងរួចអើយចាត់អ្នកនោះជាខ្មាំងទៅទៅហើយមានអីយកមកដល់ចិត្តកំពង់ស្ពឺវាហៅស្អីកូនភ្លេចតែតំណឹងបាត់ហើយកូនប្រឡាត់កាប់កង់ឬក៏អូក្រាំងអំបិលវាឡើងគេហៅអូក្រាំងអំបិលដល់យើងមកហៅអំបិលនោះវាកក់ពេកហៅអូក្រាំងអំបិលហើយកូននៅកំពង់ស្ពឺស្គាល់ហើយខ្ញុំវាគ្រាន់តែឆ្លងកាត់ទៅមកវាមិនដឹងថាស្អីពិតប្រាកដទេបានយកមកទៅហ្នឹងមិនដឹងយកពលរដ្ឋហ្នឹងទៅណាហើយសំសួរគាត់សម្រាប់ចិត្តទៅណារួចបើវាតាមសម្រាប់សិតតែខ្មាំងតែត្រូវយ៉ាងនេះមិនក៏យកមិនហ៊ានចូលពេញម្ល៉េះឃើញយួនគាត់យកពេញបានហើយថ្ងៃនោះដុំក្តាំងយើងឡើងជាប់ណែគាត់យួនយកពេញបានណាមានកម្លាំងគាត់ហួសកំពុងស៊ូងាប់អត់ហើយដល់ឃើញមួកមេតប៉ែព្រៀបដែរគេហៅថាមួកមេតប៉ែមកគាត់ឥឡូវមិនដឹងយកទៅណាទេហ៊ានទៅមួយគាត់ទេហ៊ានចូលពេញគាត់ថាតើច្រកហ៊ានណាក៏បានទៅចូលទៅកំពង់ស្ពឺដឹងគាត់ទៅដល់ណាទៀតទេមិនគោលដៅថាខ្ញុំគ្រាន់តែហ៊ានចូលពេញទៅនៅពេញទៅគាត់ទៅអស់ទៅនេះហេតុណាកូនណាដូច្នេះការបន្ទោសការស្ដីការអីវាត្រូវហើយក៏ប៉ុន្តែត្រូវដឹងថាសកម្មភាពផ្ទៃក្នុងរបស់ខ្មែរនៅក្នុងពេលនោះវាយ៉ាងណាពលរដ្ឋខ្មែរទាំងអស់វាคล้ายទៅជាឆ្លើយសឹកមិនបាច់ថាចាំអាខ្មែរក្រហមអាខ្សែនេះអាខ្សែនោះទេបើគេចង់សម្លាប់គេគ្រាន់តែចោទអាកញ្យួនអាមេរិកកាំងប៉ុណ្ណឹងគឺយើងស្លាប់ហើយទាំងបងអានេះនៃការនយោបាយស្អីគេនេះវាអាក្រក់ខ្លាំងណាស់នៅក្នុងសង្គមជាតិយើងហើយវាជាមហាកដំបៅមហារាជមួយដែលវានៅតោងស្អិតជាប់ក្នុងខួរក្បាលខ្មែរគ្រប់រូបអញ្ចឹងហើយបានថាខ្ញុំមនុស្សចាស់ម្នាក់នេះដែលបានឃើញទិដ្ឋភាពគេសម្រាប់ខ្មែរគ្នាឯងដោយគ្រាន់តែប្រើពិធីសាសចោតគ្នាអញ្ចឹងប្រើវិធីកោះទំនាស់នានាអញ្ចឹងបានតែសំបដល់អិសរាជជននយោបាយខ្មែរដែលពិសេសអ្នកសារព័ត៌មានដ៏មានឥទ្ធិពលការសាបព្រោះមនោគមវិជ្ជាមកអាណិតជាតិអាណិតពលរដ្ឋរបស់យើងផងការនិយាយឲ្យចេះពិចារណាផងបើនិយាយយោងតែរកបាក់ពួកក្រុមនឹងវាងាប់ពលរដ្ឋអស់ហើយវាឆ្លងកាត់មកវិញអញ្ចឹងជួនកាលទំនាស់បុគ្គលទេទំនាស់ផលប្រយោជន៍ទំនាស់បុណ្យស័ក្តិទេអាហោសិកម្មខ្លះទៅបើទំនាស់បុគ្គលទំនាស់បុណ្យស័ក្តិទំនាស់ផលប្រយោជន៍វាមិនចេះចប់ទេមនុស្សនោះសូម្បីគ្រួសារបងប្អូនបាកើតជួនកាលយកម៉ែទៅដាក់ផ្លូវបំបែកដោយលបងឃីមមកឃើញលបងឃីមឡងគេឯងយ៉ាត់កូនយកទៅដាក់ផ្លូវបំបែកអញ្ចឹងវាមនុស្សវាអញ្ចឹងរួចបើយើងមិនគិតដល់រឿងទាំងអស់នេះទេយើងយកទំនាស់បុគ្គលទំនាស់ផលប្រយោជន៍របស់យើងនឹងខឹងហើយទៅធ្វើជានយោបាយជាតិទាំងមូលហើយដល់ធ្វើនយោបាយជាតិទាំងមូលចាប់ផ្ដើមមកអូអានោះអាយ៉ងយួនអូយួនពីរនាក់ឯងណាដូចនេះមកភូមិយួនទាំងអស់បាត់ណាខាងអាយួនលក់អេចាយពីរនាក់អូយអាចចំណុចនេះយើងធ្លាប់ស្លាប់ហើយយើងធ្លាប់វិនិច្ឆ័យហើយសូមបអស់លោកអ្នកមុខអ្នកការនឹងសូមបអស់លោកសារព័ត៌មានដែលមានឥទ្ធិពលអាណិតជាតិអាណិតពលរដ្ឋរបស់យើងដំបៅទូចណានាំគ្នាយកប្រមាត់ឌីសេលីនអីថ្នាំក្រហមមកលាបទៅវាចាស់ទៅវាជាទៅទេហើយបើយើងអ្នកមានឥទ្ធិពលអស់ភ្លៀងណាកូនអស់ភ្លៀងរកកន្លែងជ្រកដូចចឹងបើយើងជាមានអ្នកមានឥទ្ធិពលអាចនិយាយទៅមនុស្សស្ដាប់ច្រើនរកចំណុចអីដែលកុំឲ្យយើងឆ្លោះគ្នាអាតំណោះទូចហ្នឹងយើងហើយកូនអើយចូលត្រង់មាន់តិចកូនណាភ្លៀងនិយាយតប្រាប់កូនចៅពីទៀតណាកូនណាបងប្អូនកូនចៅទៅក្នុងក្រៅប្រទេសបើខុសក៏ចិត្តខុសអីសូមមេត្តាផងខ្ញុំនិយាយនេះគឺយកម៉ាក់ដីទទួលខុសត្រូវហើយក៏ព្រោះតែអ្វីត្បិតតែរងគ្រោះខ្ញុំរងគ្រោះដូចគ្នានៅក្នុងរបប3ឆ្នាំខ្ញុំអត់ដែលបានស្គាល់មនុស្សស្រីទេអត់ដែលបានជួបមុខឪពុកម្ដាយអត់រហូតដល់ថ្ងៃមិនដឹងមុខឪពុកជាអាម៉េចទៅម្ដាយយកអាម៉េចទៅទេព្រោះវាអត់ជួបវាបែករហូតតែម្ដងការជួយចាប់ធំគេប្រមាថគេជេរអាពោតអាប៉ោងរហូតអុយអត់ដែលទៅប៉ះពលរដ្ឋឯណាម្នាក់ទេនៅតែស៊ូជាមួយនឹងការពារជាតិមាតុភូមិ។ កូនគិតមើល ការពារជាតិមាតុភូមិ ធ្វើសង្គ្រាម22ឆ្នាំ សូម្បីតែប្រាក់ខែ1រៀលពុះជា4 គឺអត់មានផង ហើយអត់ដែលទៀមទាអីទេ ហូបមកដល់រាល់ថ្ងៃវាក្រ ព្រោះតែក្នុងមួយឆាកជីវិត វាអត់បានរកស៊ីចិញ្ចឹមជីវិត វាអត់បានរៀនអំពីសេដ្ឋកិច្ចអីទេ ហើយវាអត់បានពុកអលួយ វាអត់បានប្រើអំណាចទៅយកបុណ្យយកស័កយកលៀបសការៈ វាក្រអញ្ចឹងឯង។ ហើយវាទោះតែគេដៀលគេថ្មេះអី គេមិនខ្វល់គេមិនគិត ក៏អត់មិនមែនជាកំហុសរបស់គេដែរ ហើយយើងនេះក៏មិនតូចចិត្តដែរ ព្រោះយើងបានការពារជាតិមាតុភូមិបានមកប៉ុណ្ណេះ។ អាកណិតនេះឯងដែលវាអត់មានយកការឈឺចាប់នឹងទៅជួយជេរអានេះជួយជេរអានោះ ព្រោះគិតថាខ្លួនឯងហ្នឹងអី បើស្លាប់ទៅឲ្យកូនជំនាន់ក្រោយចៅជំនាន់ក្រោយហ្នឹងវារស់នៅសុខដុមរមនាងគ្នាទៅ ហើយមិនមែនឈឺចាប់តែអស់លោកអ្នកនិយាយឆ្កឹះឆ្កៀលហ្នឹងណា។ អ្នកឆ្កឹះឆ្កៀលខ្លះអត់បានមានរងទុក្ខវេទនាផង គាត់តែតំណោះបុណ្យស័ក្តិ តំណោះផលប្រយោជន៍ហ្នឹង ក៏មកទៅយកអាហ្នឹងមកធ្វើនយោបាយជាតិ ដើម្បីបញ្ចេញកំហឹងរបស់ខ្លួន ស្លាប់ពលរដ្ឋអស់លីង ពលរដ្ឋវាធានាលហេមហាមអញ្ចឹងមក។ អានេះលើកអញ្ចឹងមក ដើម្បីឲ្យបងប្អូនកូនចៅពិចារណា កុំឲ្យចាត់ទុកក្នុងជាតិវាជាសត្រូវ កុំឲ្យចាត់ទុកក្នុងជាតិជាសត្រូវណោះ មកបោះទេ វាចូលចិត្តអារឿងឆ្កឹះឆ្កៀលសំណោះផ្ទៃក្នុង ដើម្បីឲ្យឆ្លោះគ្នាហ្នឹង បោះទេ វាចូលចិត្តឲ្យឆ្លោះគ្នាយូរយូរ អត់បាយស៊ី អត់បាយស៊ីទៅពឹងវាឲ្យតាប៉ុន្តែ ឲ្យអានេះអញរ៉ែអញ ឲ្យដីអញ ឲ្យហេឲ្យដែរ ខឹងប៉ុណ្ណេះហើយ។ អានេះគេថាខឹងខុសខឹងខូចខឹងខាត អស់ទឹកអស់ដី ដោយសារអញ្ចឹងណាកូន។ ហើយឥឡូវថានិយាយដល់មីន អត់បាននិយាយដល់មីនទេ ឥឡូវតែយកអារឿងមិញមក ឥឡូវអត់បានដល់អានោះកូន វាជក់មាត់អាខាងនេះហើយ ដូចនេះមានតែចាំស្អែកព្រឹក ពេលព្រឹក ព្រោះវាព្រៀងមកអញ្ចេះ ជួនកាលវាខូចទូរស័ព្ទ តែភ្លេចទទួលវាចូលហ៎នៅក្នុងទ្រុងមន់។ ដូច្នេះបងប្អូនកូនចៅទាំងក្នុងនិងក្រៅប្រទេស បងប្អូនអអូនអី ដូច្នេះការដើរនិយាយផ្លូវកណ្ដាលវាពិបាកដែរ ក៏ប៉ុន្តែផ្លូវកណ្ដាលនេះហើយដែលវាអត់បែកឯកភាពជាតិ ដំណើររឿងនីមួយៗ យើងទាំងអស់គ្នានាំគ្នាធ្វើម៉េចឲ្យតែជាតិមានរបស់ភូមិរបស់យើងនេះវាលែងកើតវិបត្តិដូចមុនឆ្នាំ1991ទៀត។ កំហុសខុសឆ្គងក្នុងជាតិរបស់យើងនាំគ្នាកែដោះខាត់ ព្រោះយើងទាំងអស់គ្នាទាំងក្នុងនិងក្រៅប្រទេស បើនិយាយពីពូជសាសន៍របស់យើងរាល់ថ្ងៃដែលជ្រកនៅបាន គឺរដ្ឋធម្មនុញ្ញ។ រដ្ឋធម្មនុញ្ញវាជាដំបូលផ្ទះរបស់យើងគ្រប់គ្នានឹងឯង ហើយបើឃើញដំបូលអត់ ដំបូលធ្លុះចន្លោះមួយ អូ វិធីដោះស្រាយបញ្ហាជួសជុលដំបូលហ្នឹង អូ នោះដូចទុកតសខាងនោះមួយ រកវិធីដូរតសហ្នឹងកុំឲ្យដុត កាលណាដុត កូនចៅរបស់យើងនៅកណ្ដាលវា ដូចជាឆ្នាំ1970 យើងថាអេអត់បានទេ របបនឹងទុកអត់បានទេ រំលំចោល វាស្មើប្រៀបបីដូចរំលំដុតផ្ទះក្រវ៉ាត់ចោល ដល់ដុតផ្ទះក្រវ៉ាត់ចោល រះនៅទូទាំងប្រទេស វាអស់ដបូលជ្រក វាអស់ដបូលជ្រក វារត់ខ្ចាត់ខ្ចាយទៅលិចទៅកើតទៅជើងទៅបង កើតជានិន្នាការនយោបាយបរទេស ចាំមើល អូ ហើយតែដុតផ្ទះអស់ អត់ផ្ទះជ្រក ចូលចងបាញមានអី ដុតផ្ទះចោលមែន ខាងនៅស្រុកស្រែអស់ដបូលជ្រកហើយ យួនមកដល់ អូ លោកយួននៅជួយផង ខាងនោះ អូ លោកអីនេះជួយផង អស់ដបូលជ្រកហើយ។ នេះព្រានៃប្រៀបធៀបណាកូន។ ហើយពេលនេះកូនថារដ្ឋធម្មនុញ្ញនឹងសារៈសំខាន់ទេហ៎ តែលឺអាណាថាគោរពរដ្ឋធម្មនុញ្ញផង កូនភ្លេចខ្លួន មិនបាច់ទៅធ្វើតាមរដ្ឋធម្មនុញ្ញហ្នឹងទៀតទេ។ នៅពេលអស់រដ្ឋធម្មនុញ្ញ ប្រទេសជាតិគឺអស់ដបូលបាត់ អស់ដបូលហ៎ សៀមថាមកអញមកមានដបូលជ្រក ជ្រកសៀម យួនមក អូ អញអត់យួនណា អញអត់ចូលយួនទេ ប៉ុន្តែបើមិនចូលយួនអត់ដបូលជ្រក មនុស្សវាមិនអាចនៅតែសោលបានទេ ដូចជាសម័យ79ដែលយើងរត់ចឹង អានិន្នាការអាធ្លាប់ស្អីរត់ទៅ វាខ្លាយទៅជាបងប្អូនហើយ។ សួរអញ្ចឹង បងធឿងអ្នករត់អ្នកលូនទៅស្រុកក្រៅដឹងលែងប្រកាន់អ្នកនេះអ្នកនោះហើយ វាអស់ដបូលជ្រក។ កាលនៅមានដបូលជ្រក អេអញអ្នកមាន អញកូនអ្នកធំ អញអីនៅផ្ែ ដល់អស់ដបូលជ្រក អ្នកធំអ្នកទូចទៅឲ្យតទៅគ្នា ចេះសាមគ្គីគ្នាតាមផ្លូវ ជួយយកអាសាគ្នាតាមផ្លូវអញ្ចឹង តាមផ្លូវទៅណាទៅជ្រកសៀម ស្អប់សៀមក៏ជ្រកសៀមដែរ អស់ដបូលបាត់ហើយ។ នេះសារៈសំខាន់នៃរដ្ឋធម្មនុញ្ញ កូនមើលសារៈរដ្ឋធម្មនុញ្ញ ប៉ុន្តែបើបាត់រដ្ឋធម្មនុញ្ញ ប្រទេសជាតិខ្លាយទៅជាប្រទេសអាណាធិបតេយ្យ មកអាណាធិបតេយ្យផ្ដាច់ការ ពលរដ្ឋមានតែជ្រកទៀត បើមិនខ្ចាយព្រោងព្រាបទៀតមកកូន។ នេះជាហេតុមួយដែលនិយាយមករឿងពិតពិតណាកូនណា បើនិយាយឲ្យអស់ ពលរដ្ឋរបស់យើងអត់បានសัตว์លេឆានផង គេវាយគេសម្លាប់គេចោតគេចាប់មកតាមផ្លូវ រត់មកណា ពេលដែលអស់លទ្ធភាពខ្ញុំក៏រត់ដែរ បាត់ជើង សុំកសុំទឹកតាមម្លប់ឈើនីមួយមួយ ផ្លូវដែលចេញពីនេះមក កូនធ្វើមករត់តាមហ្នឹងដែរ តែខ្ញុំមកតាមក្រោយឲ្យការពារពលរដ្ឋដែលរត់ចេញមកនោះ។ អូយដើរមួយខែហើយមានតាន់រត់រួចណាចុះលេខផងកូនផងអូយលេខបានប្រហែលខ្លះចេញពីត្រាំកក់ខ្លះចេញពីឈូកខ្លះចេញពីអីខាងស្រុកយើងខាងក្នុងនេះរត់មកទៅអស់ខ្យល់អមលៀងអស់ខ្យល់នៅចតីអស័យជ្រុំអស់ខ្យល់នៅភ្នំខ្មោចខាងពោធិ៍សាត់ភ្នំកវាញអ្នកខ្លះមកអស់ព្រមជំនាប់អ្នកខ្លះអស់ព្រមចតីអ្នកខ្លះអស់ព្រមជាំស្លាអ្នកខ្លះអស់ខ្យល់ព្រមមកបាំងសោកវិនិស្សកម្មនៃពលរដ្ឋរបស់យើងនេះណាដែលរលាយសាច់ឈាមឆ្អឹងទៅជាធរណីកូនសម័យនេះកើតវាមិនដឹងហើយណាមិនដែលនិយាយទេខ្មែរយើងអិសរាជជននយោបាយសម្បូរបាសម្បូរណាស់ប៉ុន្តែចេញមកបោកចេញមកបោកចេញមកបោកធ្វើនយោបាយគឺបោកដឹងว่าពលរដ្ឋខំច្រើនណាខំច្រើនបដល់តាំងខ្លួនជាព្រះឆ្អាមត្រីប្រោយថ្ងៃតាមអញមកខឹងណាធ្វើអានេះធ្វើអានោះអូយពលរដ្ឋខ្មែរយើងគិតថាឆ្លាតណាស់ឆ្លាតណាស់អត់ទេលឺអានោះបកែជេទៅតាមអាជេនោះហើយតំបងតបាយចុងក្រោយអានោះបោកតិចវាអញ្ចឹងហើយបានថាការជឿទៅលើបុគ្គលនានាគឺត្រូវតែចេះពិចារណាពីមុនមកយើងវាអត់អីតោងនៅពេលបាក់ចន្ទុលនៃរបបនយោបាយមួយយើងនាំគ្នារត់ប្រទេសប្រាសាទអាណាមានល្បីល្បាញអីបន្តិចអត់ខ្វល់ទៅជឿអានោះហើយតាមអានោះហើយលើកកាំងអានោះហើយតែក្នុងកលៈទេសៈនេះយើងមានរដ្ឋធម្មនុញ្ញមួយរដ្ឋធម្មនុញ្ញវាជាសម្បូររបស់យើងរដ្ឋធម្មនុញ្ញវាជាច្បាប់កម្ពុជាហើយនៅក្នុងរដ្ឋធម្មនុញ្ញរដ្ឋាភិបាលមានកាតព្វកិច្ចផ្សះផ្សាបង្រួបបង្រួមជាតិនៅក្នុងហ្នឹងយើងថាហេមានសិទ្ធិរដ្ឋាភិបាលទេប៉ុន្តែយើងមើលរដ្ឋធម្មនុញ្ញនៅក្នុងនោះមានចែងអំពីអំណាចពលរដ្ឋអំពលរដ្ឋជាម្ចាស់ប្រទេសជាម្ចាស់ជោគវាសនានៃជាតិរបស់យើងដូចណាអារឿងអស់នេះពិសេសសកម្មជននយោបាយឬក៏អ្នកសារពណ៌ដ៏មានពិសិដ្ឋភាពនិយាយទៅគេស្ដាប់មកពិភពលោកបដូរផ្នត់គំនិតពីនិយាយឲ្យគេស្ដាប់ដើម្បីប្រយោជន៍បក្សពួកក្រុមឲ្យពលរដ្ឋខ្មែរនឹងស្ដាប់ខ្លាយទៅជាពលរដ្ឋខ្មែរដែលមានលទ្ធភាពគ្រប់គ្រាន់ពិចារណាដើម្បីប្រយោជន៍បង្កើតឯកភាពជាតិដោយស្នាដៃពលរដ្ឋដោយស្នាដៃលោកសារព័ត៌មានដែលប្រកែនិយាយដោយស្នាដៃមេបកនយោបាយស្រឡាញ់ជាតិណាស់ហើយរករូបអប្រមុនអានឹងមកទើបជាតិស្ងប់ជើជាតិមាតុភូមិយើងនឹងវារស់នៅនឹងវាមានដង្ហើមដកបើបីខ្ទប់គ្រប់ជ្រុងមកបលេចមកស្រុកខ្មែរទុទ្ធិនិយមឲ្យខ្មៅអាងឹតដើម្បីតែប្រយោជន៍បកពួកវាមិនស្លាប់រះអស់ហើយវាមិនស្លាប់រះអស់ហើយហើយគេឈ្មោះលើថាអន្តរជាតិមួយខ្មែរវាជេរគ្នារាល់ថ្ងៃអូលោកមកប្រកែជេរពលរដ្ឋគ្រប់គ្រងបានទៅនៅក្នុងវត្តក្នុងបាអីអត់មានគណិតអីមួយនិយាយមកវាអូយ៉ាងដូចដោះឯងនិយាយមកឲ្យតែរះនឹងច្បាំងគ្នាទៅនេះអាតែមួយនេះដែលយើងសុំបរិយាយចឹងទៅដល់កូនណោះគេលោកមានប្រយោជន៍អីខ្លះដល់សង្គមរបស់យើងហើយកូនទាំងអស់គ្នាហ្នឹងចេះរករូបមន្តម្នាក់បន្តិចម្នាក់បន្តិចទៅណាកូនព្រោះជាតិមាតុភូមិរបស់យើងមកវេទនាពេកហើយនៅលើភ្នំខ្មោចយាយប៉ែតនោះចុងក្រោយសុំខ្ញុំធ្វើម្ដាយធေါ်រែកកូនដល់ភ្នំខ្មោចខាងពោធិ៍សាត់ភ្នំខ្មោចចិនដាដែលឆ្លងទៅប្រទេសទៀតរែកកូនអត់រួចទេវាអស់ខ្យល់ហើយក៏ដាក់កូនចោលនៅខាងជើងភ្នំខ្មោចនេះទៅខ្ញុំសំណោះឃើញក្មេងម្នាក់ពេលនោះខ្ញុំក៏នៅតែស្បែកឲ្យ10ចឹងដែរនៅដូចកណ្ដោមករងរាញ់ច្រកទៀតបំណងឬក៏សម្រោងពវិបំណងដែរកូនវាភ្លេចកន្លែងហើយព្រោះចេញពីឡប់ចេញពីថ្មបាំងវិញមកលើហើយគេហៅអូភ្លេចកណ្ដឹងបែបកូនអើយចេញទៅក្អឹមចំណៅសម្រោងពវិសំណុំណាស្រុកអរ៉ាល់ម្ដាយអើយគ្រាន់តែបត់ជើងតាមផ្លូវហ្នឹងលោកអើយសុំកបាទក្តាប់មកនិយាយពីជាជួពលរដ្ឋខ្មែរជាជួវាលកានហើយទៅមើលដើមឈើណាតែមកលុបបន្តិចណាបើមិនឃើញដង្ហើមផ្លឹកក៏ដាច់ខ្យល់ដែរប៉ុន្តែកូនណែតអត់ងាយឆ្លាប់ទេម្ដាយដាច់ខ្យល់បាត់អីនៅបៅដោះម្ដាយអូយម្ដាយនោះដាច់ខ្យល់បាត់ហើយថ្ងៃនោះក្មេងវាចេញពីកពតក្លែងមកបងអើយអានិយាយស្វាន់ច្បាស់ផងណាបងអើយសុំកសុំបាយសោកវិនិស្សកម្មទាំងអស់ដែលកើតមកលើជាតិខ្មែរវាកើតពីទំនាស់ផ្ទៃក្នុងជាដំបូងនេះឯងដូច្នេះសូមអស់លោកអ្នកអិសរាជជននយោបាយអាណិតជាតិអាណិតពលរដ្ឋរបស់យើងណាមករួមគ្នាដោះស្រាយបញ្ហារករូបមន្តអីដោះដោយសន្តិវិធីដោះជាមួយនឹងច្បាប់ជាតិរបស់យើងអូយបងប្អូនកូនចៅណោះប៉ុណ្ណឹងហើយតែនិយាយអត់ដល់នៅវែងបើនិយាយពីវត្តទៅវែងទោះបីថានិយាយអាចក្រោយវានៅតែវែងយកវែងកូនស្ដាប់បានដូច្នេះពេលនេះភ្លៀងមកវាខ្លាចខូចទូរស័ព្ទបងដូច្នេះមុននឹងបញ្ចប់ខ្ញុំបាទសកលសូគឺនិយាយតាមប្រវត្តិដែលខ្លួនឯង ឆ្លងកាត់មកអត់មានចំណិតទៅប្រអប់បន្តុកខាងណាទេដូច្នេះសូមសម្ដេចទ្រង់ឯកឧត្តមលោកជំទាវមេត្តាអនុគ្រោះបងប្អូនកូនចៅគ្រប់និន្នាការខ្ញុំស្រឡាញ់ខ្ញុំគោរពទាំងអស់គ្រប់និន្នាការនយោបាយនិយាយទៅនេះដើម្បីជួយបញ្ជ្រួចអារម្មណ៍ឲ្យឃើញនៅទស្សនវិជ្ជាមុនឆ្នាំ1991ដែលយើងបានឆ្លងកាត់ដែលជាតិមាតុភូមិរបស់យើងបានរងគ្រោះពីមុនមកហើយដូច្នេះបើប៉ះពាល់សូមអស់លោកបងប្អូនទាំងកូនចៅទាំងក្នុងការវិមេត្តាអនុគ្រោះផងសូមបងប្អូនកូនចៅទាំងអស់គ្នាប្រកបតែសេចក្តីសុខសេចក្តីចម្រើនហើយព្រោះព្រៀងមកច្រើនឡើងច្រើនឡើងហើយ។